สุดเลยต้องออกนี่หลังนั้นยืมมาบต่อใส่เรื่องกุมนุ่มชิมทั่วบับแบบโดมพี่ไปจอบหอยต้องออกนี่นะพี่นี่ดังโซดังขมาฮะก็ดังการโยจะล้อมกาไอ้เนื้อเมาต้องออกหอยต้องออกนี่นั่นนะตัวกรณาตัวล้อก็ยังดังจะบาดได้นะต่อมูลดังโจตัวสนาคอมเพล็กต์จุด subscribe หรือมวยก็เอาไปดูมันเนี่ยมวยพองเนื้อเป็ดได้ตัวประบายยังบาดนมตัวใส่โจมารุนในขนมได้จุบยังหอยนู้ก็จับลูกมันตบลิงดักคุมคลุนแต่มาดองต้องออกนี่โปรไอ้นั่งไงเนื้อเป็ดเด็กกวาดบานเพียดังคลุนปีกาสันหลับหนึ่งเตยปื้มันต่อไปตัวใส่บานช่วยบรรซาบไอ้หมอนั่งอ่ะคือกวาดบานลุยบางเมืองในเลยกับจังกอระบาดตัวใส่ข้างกลางนี่คือเคยมีสนามสันละแต่การไปม้วนลงไปตบลิงบานเฟิร์สไบค์บัดบังอ๋อยังเนื้อเป็ดได้ขึ้นสนามสันละนั่งอ่ะคือตัวประบานดังท่าตัวสไลคือเจี๊ยบประเนียงในกวาดตามรกนังหาคือเจี๊ยบมหายใส่ระบกวาดนั่งอ่ะจังลูกไม่ตบลิงใบเจี๊ยบคลายบนลำประปุ่นระบกวาดนั่งอ่ะแต่ทั่วเจี๊ยบประปุ่นระบกลุนไอแต่เว้นโดยเฉพาะหอยนั่งได้ตีเย็บตัวประบายจงกอดข้างหน้ากอดท้ามีนตุสมานั่งก็เหาะสดายก็เหาะตะโกริจวงโดยเฉพาะหอยนี่คือเธอแต่มีนตุจังกอดก็จับลูกไม่ตบลิงยังเตะดักตรนกรรมในขนมโกก็เป็นนี่ตัวใส่ใบเยื้องกอดกำปงแต่ช่วยองโบแต่การลูกไม่ตบลิงถ่าไว้กรุบยั้งคือชื่อกำเนิดระบเนียงเต้ก้มดักตัวลูกไม่ตบลิงไอ้กอดขึ้นกำเฮาลอยปนแต่รีติยิดได้ตัวประบายยืนนึงก็ทางอดเตแต่เห็นก็เหาะสลายช้างคือเตยแต่มีนตัวห้อยพวกเกมมีบำรองจองลุยเยอะประปุ่นระบอกย่อมจังเธอแต่ดักตัวเกศคุณเงาตัวใส่บอลยืนนึงบานเติมแต่โจเตยยกบายยมหอบแต่เอาลงไปตบลิงนั่งนะหอยสัญญาธาขยมมันตรอมโชว์มือโลกเตยกีทวตรนกรรมหรือมวยโกมีกรุณาดอลจิบัตเต้แต่มันตบลิงไว้ยังกอดก้อนใหญ่ธาก็บารมไปขยมไอกรอนตายชีวิตมวยตาเมียนไอเตยปรุยโปรไอขยมปฏิจองช่วยเนี้ยไอรถรุ่ยจังไปตรงดอกกำนัดคู่เคยรู้เนยจมูกรีติยิดในครั้งนะยังเอาตัวใบยังขยมสลับกับขยมมันสลายได้เอาไว้เด็กขยมสลายบำพอนนู้คือตัวตรองท่ามันตัวหนึ่งบานช่วยเนียงพ้องถวยสมาสพิรบานเนียงก็ใบกาบัตตาให้จังเนื้อไปตัวใส่บานตลอดวันเนี้ยกงกุยกระดานกระดายันนัดตลอดลงไปตบลิงนู้เพลียมนั่งตัวประบายยังได้จีริติยินคอดกระโจตลอดตัวใส่กระสัวเพลียมทาตาโลกตัวแบบนักขยมมินในเอเตอร์ตาโลกจับตัวขยมจินนาดังทักขยมคือจินนาเป็นประกอบได้หรือก่อนเนื้อเป็นนั่งตัวประทาจำพวกนี้จินนามันสำคัญโอเตเอาไว้ที่สำคัญนักขยมตรมแต่ดังทานี่คือชื่อมนุษย์มันเนี่ยกดได้มินกุลจำพวกขยมการเป็นมนหอยขยมมาเตยแต่เมื่อทานยังไงบานละอ้อขยมดังตรมแต่ทานนี้คือชื่อมหาเสด็จบอกขยมตายปนอเราตะเป็นจังตัวใส่บายยังทาบรรทุกใบจิโลกในใจแบบนั่งบรรทุกใบจิโลกเนี่ยเราเลิกก็ได้หอยลูกทั่วอจมปุกยมจังนาก็ได้ปนใต้ดำบางในขนมจัดระบอกยมได้ลูกทั่วบากชมการเป็นมนเมานั่งอ่ะเว้นนักดอกชอบในขนมดวงจัดระบอกยมถ้วยยมนั่งมันอายบำเพลิดบานโอเต้ยี่รุ่งคือทั่วบาปเกคลังทุนเงาหน้าต่างออกนี่บรรทุกใบจะดังทาตัวโปรนั่งมันบานสำหรับกองทัพในเกอระบอกล้วนก็ได้กองตัวใส่บอเยิงก็เนื้อแต่เป็นจัดเรียงชื่อจับอ่ะนั่นคือเวลาเคยมกเกเนี่ยป่วยนั่นเกบานทั่วบาปในอริยะเป๊ะดิฉันนำมาหอยกำบงใต้ในใจนี้นั่งโกนใจระบอกตัวเรานั่งโกตรีกาทำมีปัญหาบรรทอนจังตัวเราก็จึงแต่บานเตอร์เชื่อการขนมเปนุตัวใส่บอยังก็บ่งไว้จำนำอารมณ์ระบอนเนี่ยบำราคล้วนได้กับปงแต่ตามเกตเมื่อสกาวพิวระบอนเนียงกรุบจมเฮียนนั่งนะบรรทอนมากตัวใส่กดลุยไปเราดำนังได้ลงเป็นตัวลิงตระบานกี่คมคล้วนนั่งนะเตอเอาลิงสุนชันได้จีบองใส่ระบอลงเป็นตัวลิงระบอจึงนู่นั่งปรับวิธีสารในขนมกาโจแต่ช่วยระบอลงเป็นตัวลิงเตอร์ลูกมันต้องไปนั่งเมาสลับแต่ในปีนี้เกมอเมริกาปรับปริติยิตัวประบยังท่าลงไปตบลิงตระบานกิโจมรมดอบานตะห้อยจังตัวประบานอย่างเยี่ยมให้กอดกดดังในทานนี้ประกอบจีกำรงการระบาดตัวสลายใหญ่เติบกอดกระสวยแต่การตัวสลายทาอย่างมัดเลือกแบบนั่งแต่ยังเป็นจัดฮาร์เนอร์ขยมพัดจิกครั้งนะก็บันทายตัวใบอย่างนากันได้จับตั้งไปเป็นตอนเตอร์ขยมมันเอาเนียงจะเจงไปขยมบานโนเตนิ่งตั้งแต่เนยจมูกขยมตอนนี้มีสำนวนเอฟเซนติดได้ริกออนเตจังสู้ขยมสู้ไอสู้หมอกขยมประกอบจะลายปรับเนียงตามตรังปตอมาเนื้อกอดกดโจลสตุกตัวเอาตัวใส่บอเยอนี่หอยบานในใจท่าตักจัดได้กอดมีนจำบัวตัวใส่คือจีตักจัดดัสมอตรังบ่มพอดบัตัวใบจีกอดบานเฟือเรื่องกระดาตัวใส่กับเปิดแมนการเป็นม้วนปันตายนัวคือเป็นเจตนานามุ้ยเฟือบาปตัวใส่เต้บรรทมตัวโปรได้จริตยิบถึงกอดบานนมตัวใส่มาจุบจูนมิดดาระบอเนียงได้กอดบานจุยสังกรุปีนเกลระบอตัวใส่มานะเตยประองคมแข็งเนาะจังนึกน้องไปนี่แต่งบัดได้แต่งโกนมารุนเนยจมูกหนึ่งตัวโปรในเนเกลได้เจอขมังสเตยจมูกหนึ่งนี่มิดดาระบอตัวใส่กับบานออกกุนแต่การรีติยิบในเนเกลมวยในคลังแมนเทนมันตรำตะขมิ้นกับนมกุมกุนจมูกบทไตรระบอกกอดเต้บานมาเมื่อไทยบทไตรระบอกกอดบานจังละโอ้หายบานจุยกว่าตีดเอาดังท่าบทไตรในกลายนี้คือไตรบานเกตเฟือบาปอริยเปียจันชนะมาเต้หายบทไตรก็มันจอมปราบมิดดาดังได้น้องแต่มิดดามารอมก็เลยเมื่อลงไปตบลิงบอยังวิ่งกับไตรบานส่วนเชนเนื้อจุยมาขังกระไรปนใต้เนี่ยมันเห็นประชมมุกจมูกส่วนเชนเต้โปรไอ้เนี่ยคล้วนบานทลบสำหรับประปนระบอกส่วนเชนการเป็นบนคือหลังจือจังหานึกตัวปัญญาจะเจงปีมุกระบอกลงไปตบลิงยังแต่วิ่งปนใต้ไม่ตบลิงบานขวัดบงใส่ระบอกคล้วนท่าชุบสันบงมันบัตนาเต้บงในตีนิเตอร์คือรวมในจมูกในคดีเจ้าเรื่องใดกันลองหัวนังเอาไปหัวแต่เจ้ามันจะไม่รำลึกบรรทอนตีนเต้
តែក្នុងចិត្តរបស់គេគឺពិតជាឈឺចាប់ខ្លាំងណាស់ព្រោះអីហ្នឹងឃើញមនុស្សដែលសម្លាប់ប្រពន្ធរបស់គេនៅចំពោះមុខរាល់ថ្ងៃគ្រាន់តែមិនដឹងធ្វើយ៉ាងម៉េចទាំងអស់គ្នាព្រោះអីរឿងវាបានកន្លងផុតមែនហើយគ្រួសារតកូលីងគឺពិតជាមានគុណបំណាច់ចំពោះគាត់ខ្លាំងដែរកន្លែងមកមើលទូរបស់យើងវិញនៅក្នុងពេលនេះគេហ៊ានប្រឆាំងជាមួយនឹងលោកមេតបដានកោងហើយព្រោះអីថាព្រះអង្គបានផ្ទេររាជអំណាចមកឲ្យទូរបស់យើងដែលជារាជទាយាទហ្នឹងណាធ្វើការគ្រប់គ្រងនិងដោះស្រាយរាជកិច្ចនៅក្នុងរាជវាំងទាំងអស់ដោយសារតែព្រះអង្គគាត់វេនវ័យជរាណាស់ទៅហើយមានជំងឺជាប់នឹងខ្លួនថែមទៀតផងអញ្ចឹងនៅក្នុងពេលនេះលោកមេតបដានកោងនឹងបានផ្ដល់ដំណឹងនិងផ្ដល់យោបល់ទៅឲ្យទូរបស់យើងនេះគួរតែដឹកនាំកងទ័ពទៅធ្វើសង្គ្រាមច្បាំងជាមួយនឹងនគររបស់ទូស្រីទៅព្រោះពួកគេបានវាយលុកមកលួចចូលឆ្មក់ក្នុងនគររបស់ពួកគេជាច្រើនដងមកទៅហើយដើម្បីរំសាយកំហឹងឲ្យកងទ័ពរបស់គាត់ប៉ុន្តែទូរបស់យើងគាត់បានបដិសេធគាត់ថាធ្វើសង្គ្រាមមិនមានចំណេញទេនាំទុកទៅដល់ទាហានរបស់យើងស្លាប់អត់ប្រយោជន៍នាំទុកទៅដល់ប្រជារាស្ត្រឲ្យរងគ្រោះវេទនាមួយយ៉ាងវិញទៀតការលុកលុយរបស់នគរទូស្រីមកហ្នឹងប្រហែលជាគ្រាន់តែជាការយល់ច្រឡំតែប៉ុណ្ណោះប៉ុន្តែនៅក្នុងចិត្តរបស់គាត់គឺគិតថាអាចនឹងនេះគឺជាផែនការរបស់លោកមេតបដានកុងហ្នឹងណាបញ្ជាកូនចៅរបស់គេឲ្យបន្លំខ្លួនមកធ្វើជាកងទ័ពនគរទូស្រីវាយលុកចូលមកអញ្ចឹងទៅដោយគេមានបំណងចង់ដឹកនាំកងទ័ពដើម្បីទៅច្បាំងហើយយកឱកាសនៅក្នុងពេលនោះគឺដឹកនាំទ័ពធំគ្រប់គ្រងនគរមានសិទ្ធិអំណាចខ្លួនឯងរៀបអញ្ចឹងបន្ទាប់ពីបានប្រកែកតវ៉ាជាមួយនឹងលោកមេតបដានកុងមិនដឹកនាំកងទ័ពបញ្ចេញទ័ពទៅច្បាំងជាមួយនឹងនគរជិតខាងរួចហើយទូរបស់យើងនឹងគាត់ក៏មកបណ្ដាលទូស្រីលេងនៅក្នុងកម្មវិធីបុណ្យមួយនៅពេលរាត្រីនេះដែលនៅទីនោះមានគេបង្ហោះគោមបណ្ដែតប្រទីបបណ្ដែតគោមនៅលើទឹកអញ្ចឹងទៅហើយក៏មានការសម្ដែងផ្សេងនៅក្នុងពេលនោះទូរបស់យើងបានចាប់ដៃទូស្រីយ៉ាងល្វត់ល្វន់យ៉ាងផ្អែមល្ហែមតែម្ដងនាំគ្នាដើរលេងដែលទូស្រីរបស់យើងវិញគាត់សំពឹងគិតថាប្រសិនបើពួកគេទាំងពីរនាក់មិនមែនជារីតិយាទមិនមែនជាព្រះនាងនៃនគរនីមួយៗវិញហើយជាមនុស្សសាមញ្ញប្រសិនបើមានជាតិក្រោយមកគឺសុំបួងសួងឲ្យកើតបែបហ្នឹងគឺការជាមនុស្សសាមញ្ញរស់នៅជាមួយគ្នាអាចស្រឡាញ់គ្នាបានមិនមានរឿងអ្វីដែលបង្ខំចិត្តម្នាក់ៗឲ្យលាក់ទុកជាមួយនឹងរឿងដ៏ឈឺចាប់ធ្វើបាបគ្នាទៅវិញទៅមកបែបហ្នឹងនោះទេអញ្ចឹងនៅក្នុងពេលដែលពីរនាក់នឹងបានពាក់ស្បៃមុខពាក់របាំងមុខឆ្មាមុខកញ្ជ្រោងហ្នឹងទៅគឺមានអារម្មណ៍ប្លែកថាដូចជាមនុស្សដទៃទៀតអញ្ចឹងដែលធ្វើឲ្យពួកគេសប្បាយចិត្តប៉ុន្តែគិតដល់រឿងនេះវាត្រឹមតែជាការគិតអ្វីៗទាំងអស់ហ្នឹងវាបានហួសអស់បាត់ទៅហើយគឺធ្វើឲ្យទូស្រីរបស់យើងមិនសប្បាយចិត្តទាល់តែសោះដូច្នេះហើយក៏បានដើរចាក់ចេញត្រឡប់មកវិញអំឡុងពេលដែលនាងបានត្រឡប់មកដល់ដំណាក់វិញនេះយប់ឡើងក៏បានគេងជាមួយនឹងរីតិយាទទូរបស់យើងហ្នឹងណាគេងក្នុងបន្ទប់តែមួយក្រែតែមួយក្នុងនាមជាប្តីប្រពន្ធនឹងឯងទូស្រីរបស់យើងហ្នឹងបែរជាយល់សពអាក្រក់គឺយល់សពហ្នឹងគឺរំលឹកទៅដល់ទស្សនវិជ្ជាចាស់ៗដែលបានកាត់ឡើងចំពោះនាងហ្នឹងធ្វើឲ្យនាងនៅតែចងចាំថាខ្លួនគឺជាព្រះនាងនៃនគរមួយចំណែកឯអ្នកដែលនាងកំពុងតែគេងជាមួយនឹងគឺជារីតិយាទនៃនគរមួយដ៏កំណាចខូខើត្រូវតែច្បាំងឲ្យទៅវិញទៅមកអញ្ចឹងប្រសិនបើម្នាក់មានសមត្ថភាពរៀងខ្លួនបែបហ្នឹងគឺមិនអាចរស់នៅជាមួយនឹងគ្នាបានទេទាំងទទួលប្រុសវិញគាត់ថាទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយក៏គាត់នឹងទៅនៅក្បែរទួស្រីការពារនិងមើលថែទួស្រីចាប់តាំងពីពេលឡងតទៅគឺត្រូវតែប្រឈមមុខជាមួយនឹងគ្នាគ្រប់ពេលវេលាទាំងអស់មិនឲ្យមាននរណាម្នាក់ធ្វើបាបទួស្រីបន្តទៀតទេលុះដល់ថ្ងៃស្អែកឡើងនៅពេលនេះប្អូនស្រីរបស់លោកមេតបដានកុងបានវាយធ្វើបាបទៅកាន់អ្នកបម្រើមកពីគ្រួសារលីងដែលគេចាត់ទុកថាគឺជាគ្រួសាររបស់អ្នកទោសព្រោះនៅក្នុងពេលនេះលោកមេតបលីងនឹងគឺត្រូវបានរីតិយាទនឹងចាប់ឃុំឃាំងនិងធ្វើទរណកម្មនៅក្នុងគុកហើយបានត្រូវគេរំដោះចេញអញ្ចឹងប្អូនស្រីរបស់លោកមេតបដានកុងក៏វាយធ្វើបាបនៅពេលនោះទូស្រីរបស់យើងនឹងគាត់ក៏មកចូលជួយនិយាយថាពួកគេទាំងអស់គ្នានឹងគឺមិនដឹងអីទេហើយបើចង់វាយឲ្យវាយនាងមកចោះនៅពេលហ្នឹងទូស្រីរបស់យើងក៏សុកចិត្តលុតជង្គង់ឲ្យប្អូនស្រីរបស់លោកមេតបដានកុងហ្នឹងវាយនាងតាមតែអំពើចិត្តធ្វើយ៉ាងណាក៏ដោយគឺកុំវាយអ្នកបម្រើនឹងអីព្រោះនាងគិតថារឿងទាំងអស់ដែលបានកើតឡើងគឺជាកំហុសរបស់នាងដែលនាំទុកទៅដល់គ្រួសាររបស់លោកមេតបលីងឲ្យមករងទុកអញ្ចឹងណាយើងក៏លុតជង្គង់ទទួលយកទរណកម្មពីប្អូនស្រីរបស់លោកមេតបដានកុងហ្នឹងទៅបន្ទាប់ពីនឹងមកនៅពេលដែលត្រឡប់មកវិញនេះក៏ឲ្យអ្នកបម្រើលាងរបួសលាបរបួសឲ្យនៅក្នុងពេលហ្នឹងទូប្រុសបានត្រឡប់មកហើយក៏ឃើញហើយទូប្រុសមកមិនដឹងថាគាត់នឹងទៅប្រយុទ្ធជាមួយនរណាអីយ៉ាងម៉េចទេគឺគាត់មកខ្លួនរបស់គាត់ក៏សិតតែឈាមដែរនៅពេលដែលឃើញទូស្រីរបស់យើងមានអាការៈត្រូវបានគេវាយអញ្ចឹងគាត់បានស្តន្យាហើយគាត់ខឹងយ៉ាងខ្លាំងគាត់ថាខ្ញុំនឹងទៅសងសឹកឲ្យនាងបើទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយគឺខ្ញុំត្រូវតែប្រឈមមុខខ្ញុំមិនឲ្យគេអ្នកដែលធ្វើបាបនាងបែបហ្នឹងគឺនៅរស់ស្រួលរួចខ្លួនបានទេប៉ុន្តែទូស្រីរបស់យើងថាអត់ទេពួកគេមានអំណាចខ្លាំងណាស់បើទោះបីជាពួកយើងយកឈ្នះគ្រួសារណានកុងក៏ដោយប៉ុន្តែថ្មីនេះគឺមានគ្រួសារជាច្រើនទៀតពី3គ្រួសារទៀតឯណោះដែលជាគ្រួសារមហាអំណាចបពុរបស់លោកមេតបណានកុងអញ្ចឹងរីតិយាទនៅតែមិនអាចយកឈ្នះគេបានដដែលអញ្ចឹងទាំងពីរនាក់ក៏អោបគ្នាយ៉ាងសោកសង្រេងនឹងទៅទាំងអស់គ្នាធ្វើត្បិតតែជារីតិយាទមែនក៏ប៉ុន្តែអំណាចនៅលើមេតបធំទាំងអស់ដល់ពេលដែលកំពុងតែគេងនេះទូស្រីរបស់យើងគេងបណ្ដាគឺអាណិតទៅលើរីតិយាទបណ្ដាព្រោះបន្ទាប់ពីបានដឹងរឿងគ្រប់សពបែបយ៉ាងអស់ហើយដឹងថារីតិយាទនឹងគឺមានសម្ពាធធ្ងន់ធ្ងរណាស់ទោះបីជាខ្លួនឯងជារីតិយាទក៏ប៉ុន្តែមិនអាចប្រឆាំងជាមួយនឹងមន្ត្រីបាននោះទេហើយប្រសិនបើ
នាងនៅជាមួយនឹងរីតិយិត្តបន្តទៀតនោះនាំតែនាំទុកដល់រីតិយិត្តទេលុះដល់ពេលគិតអញ្ចឹងហើយនេះនៅពេលដែលទូរបស់យើងភ្ញាក់ដឹងខ្លួនឡើងមកហ្នឹងក៏អត់ឃើញមហេសីរបស់ខ្លួនអត់ឃើញប្រពន្ធរបស់ខ្លួនហ្នឹងហើយលើសំឡេងខ្លុយក៏រត់ចេញមកមើលបានជួបជាមួយនឹងលោកមេតបណានកងលោកមេតបណានកងបានចាប់តួស្រីបានហើយគម្រាមទៅកាន់ទូរបស់យើងថានៅក្នុងពេលនេះអំណាចនៅក្នុងជួររាជការគឺស្ថិតនៅលើគ្រួសារណានកងទាំងអស់អញ្ចឹងប្រសិនបើរីតិយិត្តចង់រស់បន្តទៀតចង់នៅធ្វើជារីតិយិត្តបន្តទៀតនោះគួរតែសម្លាប់នារីម្នាក់នឹងចោលទៅអញ្ចឹងគ្រួសារណានកងប្រកាសជាទុករីតិយិត្តឲ្យមានអំណាចដូចធម្មតាអញ្ចឹងប៉ុន្តែបើមិនសម្លាប់គេទេរីតិយិត្តប្រកាសជាមានគ្រោះថ្នាក់ដល់ជីវិតដូច្នេះហើយគិតមើលទៅថាចង់ជួយខ្លួនឯងឬមួយក៏ចង់ជួយនារីម្នាក់ហ្នឹងអញ្ចឹងនៅក្នុងពេលហ្នឹងទូរបស់យើងគាត់ក៏អស់សំណើចគាត់ថាគ្រួសាររបស់លោកមេតបលីងមានរាជបញ្ជារបស់ព្រះអង្គគេអាចកាន់កាប់ទ័ពដ៏ធំបំផុតនៅក្នុងនគរនេះបានប៉ុន្តែនៅពេលនេះមេតបណានកងបាននិយាយថាខ្លួនមិនខ្លាចទេព្រោះអីហ្នឹងខ្លួនមានកងទ័ពយ៉ាងច្រើនរួចបាត់ទៅហើយអញ្ចឹងប្រសិនបើរីតិយិត្តមិននៅតែមិនយល់ព្រមជាមួយនឹងសំណារបស់គេទៀតនោះគេប្រកាសជាសម្លាប់ទូស្រីរបស់យើងចោលហើយមិនអញ្ចឹងទេបើចង់ជួយនាងតោះតែសម្លាប់ខ្លួនដល់ទៅពេលលឺអញ្ចឹងទៅនេះទូប្រុសរបស់យើងគាត់ចង់សម្រេចចិត្តគឺសម្លាប់ខ្លួនណាប៉ុន្តែទូស្រីគាត់ឃើញអញ្ចឹងគាត់ក៏សម្រេចចិត្តមួយគឺចាប់ដៃប្អូនស្រីរបស់លោកមេតបដានកងហក់ទម្លាក់ចុះទៅខាងក្រោមជាមួយនឹងគ្នាដោយសារតែនៅពេលហ្នឹងពួកគេកំពុងតែឈរនៅលើជញ្ជាំងរាជវាំងអញ្ចឹងរៀងខ្ពស់ដែរប៉ុន្តែដល់ទៅពេលចាប់ដៃរបស់ប្អូនស្រីលោកមេតបដានកងក្រវែងទៅក្រោមទៅនោះទូស្រីរបស់យើងគាត់ឆ្លាតដែរគាត់មកតោងជាងនឹងជាប់អញ្ចឹងទូប្រុសក៏ចាប់ដៃទូស្រីជួយទាញលើកមកខាងលើមានតែប្អូនស្រីរបស់លោកមេតបដានកងទេដែលបានធ្លាក់ចុះទៅខាងក្រោមតែម្នាក់ឯងស្លាប់បាត់ទៅនៅពេលហ្នឹងលោកមេតបដានកងគាត់ខឹងយ៉ាងខ្លាំងគាត់ក៏បញ្ជាឲ្យទាហានរបស់គាត់ហ្នឹងធ្វើការសម្លាប់អ្នកទាំងពីរគឺទូប្រុសរបស់យើងជាមួយនឹងទូស្រីនៅក្នុងពេលនោះក៏មានកងទ័ពបាញ់ព្រួយម្នាក់បានលួចបាញ់សម្លាប់ទូស្រីរបស់យើងប៉ុន្តែទូប្រុសនៅពេលដែលគាត់បានឃើញហើយហ្នឹងគាត់ក៏ចូលមករងជំនួសធ្វើឲ្យគាត់ក៏ត្រូវព្រួយមួយគ្រាប់របួសយ៉ាងធ្ងន់ធ្ងរក៏ប៉ុន្តែបន្ទាប់មកនឹងឯងទូប្រុសរបស់យើងហ្នឹងគាត់ក៏បានកាប់សម្លាប់ប្រយុទ្ធជាមួយនឹងកូនចៅរបស់លោកមេតបដានកងហ្នឹងគឺសម្លាប់ពួកគេបានជាច្រើនអ្នកប៉ុន្តែកងទ័ពរបស់លោកមេតបដានកងគាត់នៅតែមកបន្តអញ្ចឹងណាហើយទូប្រុសរបស់យើងគាត់មានតែម្នាក់ឯងទេគឺជារីតិយិត្តដែលគ្មានសិទ្ធិអំណាចដូច្នេះហើយនឹងមិនដឹងធ្វើយ៉ាងម៉េចនៅក្នុងពេលនេះគាត់របួសធ្ងន់ធ្ងរខ្លាំងណាស់ហើយគាត់និយាយទាំងអស់សង្ឃឹមប្រាប់ទៅកាន់ទូស្រីថាមើលទៅលែងទៅមុខបន្តទៀតបានហើយបើសិនបើមានជាតិក្រោយមែននោះគឺសូមឲ្យជួបគ្នាម្ដងទៀតទៅចោះសូមឲ្យទូស្រីរបស់យើងនឹងលើកលែងទោសទាំងប៉ុន្មានដែលគាត់បានធ្វើខុសចំពោះទូស្រីកន្លងមកហ្នឹងណាឲ្យនាងបំភ្លេចចោលទៅកុំឲ្យមានគំនុំជាមួយនឹងគាត់បន្តទៀតបន្ទាប់មកគាត់ក៏លើកដាវចូលទៅប្រយុទ្ធជាមួយនឹងកងទ័ពរបស់លោកមេតបដានកងយ៉ាងច្រើនទៀតហ្នឹងណាក៏បន្ទាប់ពីប្រយុទ្ធមួយសបកទៅនឹងឯងទូរបស់យើងគាត់ក៏កាន់តែរបួសធ្ងន់ធ្ងរទៅលែងមានកម្លាំងនៅក្នុងខ្លួនតតាំងបន្តទៅទៀតហើយអញ្ចឹងក៏ដួលដោយសារតែគេកាប់មួយកំបិតហើយមួយកំបិតទៀតរបួសលុតជង្គង់នៅចំពោះមុខរបស់លោកមេតបដានកងនេះក៏លេចសម្លឹងទៅមើលទូស្រីជាលើកចុងក្រោយគិតថាមិនអាចចាក់ផុតពីសេចក្តីស្លាប់ទេដោយសារតែលោកមេតបដានកងបានដើរមកសម្ដៅហើយកំពុងតែចង់ដកដាវសម្លាប់រីតិយិត្តហ្នឹងណាប៉ុន្តែនៅក្នុងពេលហ្នឹងលោកមេតបលីងគាត់ក៏បានទៅដល់នឹងជួយសង្គ្រោះរីតិយិត្តទូប្រុសរបស់យើងទាន់ពេលវេលានៅខាងក្រោយខ្នងរបស់គាត់ក៏មានទាហានយ៉ាងច្រើនរបស់បងស្រីរបស់គាត់នឹងក៏បានដឹកនាំកងទ័ពទៅជួយរំដោះរីតិយិត្តផងដែរអញ្ចឹងនៅក្នុងពេលហ្នឹងដែរកងទ័ពរបស់លោកមេតបលីងក៏បានបង្ក្រាបការបះបោររបស់លោកមេតបដានកងបានសម្រេចទៅនៅក្នុងពេលនេះរីតិយិត្តទូប្រុសរបស់យើងនឹងគាត់ក៏មានសិទ្ធិអំណាចក្តោបក្តាប់នគរនឹងបានទាំងស្រុងគាត់ក៏បានចេញជាសារប្រកាសថាចាប់តាំងពីពេលហ្នឹងតទៅនគររបស់ពួកគាត់លែងធ្វើសង្គ្រាមជាមួយនឹងនគរជិតខាងបន្តទៀតហើយជាពិសេសវិញគឺនគររបស់ទូស្រីនេះអញ្ចឹងបន្ទាប់មកនឹងឯងទូស្រីរបស់យើងគាត់ក៏នៅតែមិនព្រមទទួលការរស់នៅរួមរស់សាសជាថ្មីជាមួយនឹងរីតិយិត្តទូប្រុសរបស់យើងបានបន្តទៀតទេគឺគាត់សុកចិត្តដើរពេញនេចរគ្រប់ទីកន្លែងតាមតែអារម្មណ៍តាមតែសេរីភាពរបស់គាត់ហ្នឹងណាគឺគាត់ចង់បានសេរីភាពចង់រស់នៅសាងជីវិតសាជាថ្មីបំភ្លេចរាល់ទុក្ខកង្វល់រឿងអាក្រក់ដែលបានកើតឡើងនៅក្នុងឆាកជីវិតរបស់គាត់អញ្ចឹងទូប្រុសក៏គាត់មិនយកលោកមេតបលីងហ្នឹងក៏គាត់មិនយកដែរគាត់សម្រេចចិត្តធ្វើដំណើរចាក់ចេញពីទីនេះតែម្នាក់ឯងទៅតែម្ដងទាំងអស់គ្នាជាចុងក្រោយទាំងទូប្រុសទាំងលោកមេតបលីងក៏អត់អស់មួយរយៈពេលមកនឹងឯងទូស្រីរបស់យើងបានប្រើជីវិតបនីចររបស់នាងយ៉ាងមានសេរីភាពដើរហើរគ្រប់ទីកន្លែងក៏ប៉ុន្តែនៅក្នុងចិត្តរបស់នាងគឺតែងតែនឹកដល់ពេលវេលាកន្លងមកជាមួយនឹងរីតិយិត្តទូប្រុសរបស់យើងហ្នឹងណាអញ្ចឹងនៅពេលមួយដែលទូស្រីរបស់យើងបានត្រឡប់ចូលមកក្នុងរាជធានីវិញនេះមុខរបស់នាងកំពុងតែពាក់មុខកញ្ជ្រោងដែលធ្លាប់ពាក់ជាមួយនឹងទូប្រុសកាលពីមុនម្ដងដែរនឹងឯងស្រាប់តែចៃដន្យអីពួកគេបានមកជួបគ្នានៅលើស្ពាននេះដែលទូស្រីបានធ្វើជ្រុះរបស់ទូប្រុសក៏ជួយរើសអំឡុងពេលដែលរើសហ្នឹងអត់បានចាប់អារម្មណ៍គ្នាទេលុះដល់ពេលដើរជ្រុះហួសគ្នាបន្តិចហើយនឹងឯងក៏ទូស្រីស្រាប់តែនឹកឃើញថាហាក់ដូចជាមានអារម្មណ៍ស្តៀងដូចជាមនុស្សធ្លាប់ស្គាល់អារម្មណ៍របស់នាងគឺប្រាប់ថានេះគឺជារីតិយិត្តនឹងឯងគឺយីវិនសឹងអញ្ចឹងអ្នកទាំងពីរក៏កលេចមកមើលគ្នាទៅវិញទៅមកព្រមពេលជាមួយនឹងគ្នាដែលមើលទៅកែប្រែរបស់អ្នកទាំងពីរគឺមើលស្គាល់គ្នាហើយនេះគឺជាការបញ្ចប់នៅក្នុងសាច់រឿងមួយនេះហើយអត្ថន័យគឺប្រហែលជាចង់ប្រាប់ពួកយើងទាំងអស់គ្នាថា
នៅចុងបញ្ចប់នៅក្នុងសាច់រឿងហ្នឹងគឺតួប្រុសនិងតួស្រីគឺបានត្រឡប់មកជួបគ្នាវិញជាស្ថាពរមិនបានបែកបាក់គ្នាអីទេទាំងអស់គ្នាគ្រាន់តែពួកគេនឹងអាចចាប់ផ្ដើមសាងជីវិតស្នេហារបស់ពួកគេសារជាថ្មីម្ដងទៀតចឹងណាបំភ្លេចរឿងរ៉ាវចាស់ៗដែលបានធ្លាប់ធ្វើខុសឆ្គងចំពោះគ្នាទៅវិញទៅមកហ្នឹងចោលឲ្យអស់ទៅអញ្ចឹងអរគុណច្រើនទាំងអស់គ្នាសន្មតថាសាច់រឿងរបស់យើងគឺគំនុំឈាមធ្វើបោកបៃដងហ្នឹងគឺបានបញ្ចប់ដោយបរិបូរណ៍នៅត្រង់ចំណុចទាំងឯងទាំងអស់គ្នាយល់យ៉ាងណាចំពោះរឿងមួយហ្នឹងខមមិនប្រាប់អេមីនទាំងអស់គ្នាផងអរគុណច្រើនជួបគ្នាជាមួយនឹងរឿងផ្សេងដទៃទៀតថ្មីដែលអេមីនកំពុងតែធ្វើដាក់បន្តទៀតណាជួយគ្រប់បន្តទៀតជួយឲ្យបៃដងម្នាក់មួយផងអរគុណច្រើនជម្រាបលា